ស្អីផងគុំឃើញចិត្តឃើញឃើញជើងគេនឹងគុំបានដែរឯងជួយណែរបានមើលទីណាយើងគូពីនេះមិនឆ្នាំក៏អូននេះនេះជួនេះធូរហើយមកអាវិញក៏អូនអាគូតែជួមកក៏អូនមកគូតែជួមកក៏អូនណាឆ្នាំឆោទៅគូពីមកឈាមអាវ៉ាឆ្នាំនេះអូនណាតោះសួរមកគុំតោះតាមអឺអញ្ចឹងឆ្នាអេជួយណែដាច់ចូលណាហើយនឹងចេះណាហើយចេះណាលោកប៉ាក៏ឲ្យមានលុយមករៀនទេណាយ៉ាងនេះមិនហែងហ៎លឿនណាស់ឈឺហើយអពុកនេះថៃអីអត់ជួនាពតអានេះណែហើយថៃឯងហាអីចិចែចពតអានេះណែចិចែចពតអានេះណែចិចែពអូនណែមកអីយ៉ាអឺ